ជាលោកអានៀងកញ្ញាប្រិយមិត្តជាទីមេត្រីចាបន្តពីប្រជាសហគមន៍ខ្មែរនៅក្នុងប្រទេសអូស្ត្រាលីចាកាលពីថ្ងៃម្សិលមិញនេះចាគឺមានចំនួនរាប់រយអ្នកបានប្រមូលផ្តុំគ្នាធ្វើបាតុកម្មទាមទារថាពិបាលអូស្ត្រាលីដាក់សម្ពាធទៅលោកហ៊ុនម៉ាណែតឲ្យស្ដាប់ប្រជាធិបតេយ្យនឹងការគោរពសិទ្ធិមនុស្សរួចមកនោះលោកហ៊ុនម៉ាណែតមិនបានឆ្លើយតបជីវិតជំនាញទេ ចាប់ toy ទៅវិញចាកក្រុមលោកហ៊ុនម៉ណែតនៅថ្ងៃទី3ខែមីនានេះបាយជិះរៀបចំឲ្យមនុស្សទៅសំដែងចាដើម្បីស្រ័យគ្រប់ត្រលឹងស្វាកុមលោកនិងភររងារនៅតាមដងផ្លូវនៅក្នុងទីក្រុងមែលប៊នចានៅមុនពេលដែលពួកគេចូលទៅសមណេះសំណាលជាមួយនឹងលោកអ្នកនំរូបនេះនៅក្នុងសន្តាគារមួយឈ្មោះថា Grand Hyatt Melbourne ចតតើក្រុមលោកហ៊ុនម៉ាណែតចំណាយលុយសន្តិសុខសម្ធមបែបណាខ្លះដើម្បីធ្វើរឿងនេះហើយរឿងនេះឆ្លោះបញ្ចាំបែបណាចានៅក្នុងការរៀបចំមនុស្សឲ្យទៅសម្ដែងគ្រប់តរលោកបែបនេះចាជាបន្តទៅទៀតនេះចាយើងមានអ្នកឆ្លើយឆ្លងព័ត៌មានរបស់វិទ្យុអាស៊ីសេរីចាប្រចាំតំបន់អាស៊ីនិងប៉ាស៊ីហ្វិកចាលោកថាថៃចាដែលលោកនឹងមករៀបការផ្ដាល់ជូនលោកនៃនឹងអំពីរឿងនេះចាជំរិបស៊ូលោកថាថៃពីចំណាយចាបាទសូមជំរិបស៊ូអ្នកស្រីសុជីវីនិងសូមជំរិបស៊ូដល់ប្រធានអ្នកស្ដាប់ ចាលោកថាថៃកាលពីថ្ងៃម្សិលមិញចាថ្ងៃទី2ខែមីនាម្សិលមិញនេះចាលោកថាថៃបានរីកាផ្ទាល់ដែរហើយក៏មាន live video នៅលើ Facebook ផងចាតេតតងទៅនឹងការតវ៉ាការធ្វើបាតកម្មរបស់ក្រមពលរដ្ឋ អាខ្មែរដែលកំពុងតែរស់នៅលើទឹកដីនៃប្រទេសអូស្ត្រាលីនឹងគឺជាការដែលស្នើសុំឲ្យមានអន្តរាគមន៍អីដោះស្រាយបញ្ហាអយុត្តិធម៌សង្គមដំណើរការប្រជាធិបតេយ្យអីឲ្យល្អឡើងវិញនៅកម្ពុជានឹងហើយនៅថ្ងៃម្សិលមិញនេះអ្វីដែលលោកថាថៃបានរៀបរាប់នឹងគឺបង្ហាញថាអ្នកដែលទៅគ្រប់គ្រងអ្នកដែលទៅធ្វើបដិកម្មនឹងគឺថាមានឆន្ទៈមានទឹកចិត្តមោះមុតចាជាការដែលចង់បានយុតិធភ័ពចង់បានសិទ្ធិសេរីភាពប្រកាស ហើយនៅថ្ងៃនេះចាគឺយើងមានក្រមអ្នកគ្រប់គ្រងលុយហ៊ុនម៉ាណែតហើយពាក្យគន្លឹះដែលលោកថាថាព្រានៅថ្ងៃនេះគឺមានពាក្យថាជាក្រមដែលមកសំដែងជាការគ្រប់គ្រងលុយហ៊ុនម៉ាណែតនឹងចាតើក្រមអ្នកដែលទៅគ្រប់គ្រងលុយហ៊ុនម៉ាណែតនឹងបានសំដែងអីខ្លះបានកកកូកាយអីយ៉ាងណាខ្លះនៅលើទឹកដីទីក្រុងមែលប៊ននៅប្រទេសអូស្ត្រាលីចានៅថ្ងៃនេះលុយលោកថាថា បាទអកូនណនសារិសោជីវីបាទគឺថាការពីព្រឹកមិញហ្នឹងបើតទៅពីយើងឃើញថាមានការតវ៉ាពីក្រមបជាប្រដ្ឋខ្មែរនៅទីក្រុងមែលប៊ននៅប្រទេសអូស្ត្រាលីដែលមកជួបជុំគ្នាទៀមទីឲ្យមានការស្ដារប្រជាធិបតេយ្យការដោះលែងអ្នកទុននយោបាយស្ដារសិទ្ធិមនុស្សហ្នឹងទំនងជាលោកហ៊ុនម៉ាណែតកពុលមុខបាក់មុខហើយមិនសុខចិត្តពីព្រោះថាមានបណ្ដាញសារពលរដ្ឋមន្តរជាតិធំធំច្រើនបានចុះផ្សាយហើយនៅពេលដែលព្រលឹមឡើងហ្នឹងគឺថាកាសែតធំធំបាន ជាចប់ផ្សាយនៅទំព ور មុខដែលតេតតងទៅនឹងមេដឹកនាំមកកម្ពុជាជិមមានដឹកនាំផ្ដាច់ការដែលមកបំភិបំភៀនសិទ្ធិពលរដ្ឋខ្មែរអីចឹងទៅត្រូវបានពលរដ្ឋខ្មែរស្វាគមន៍ដោយការធ្វើប៉ាតកម្មអីចឹងទៅដូច្នេះហើយតើបានក្រមលខនម៉ណែតហ្នឹងបានរៀបចំឈុតឆាកសម្ដែងធ្វើប៉ាតធ្វើការគ្រប់គ្រងលខនម៉ណែតមួយនៅព្រឹកមិនហ្នឹងបាទ ហើយគម្រោងនៃការជួបជុំនឹងគឺខ្ញុំបានទទួលពីមនុស្សដែលទៅចូលរួមនឹងដែរគាត់បានលូជប្រាប់ខ្ញុំថាគឺក្រមមេដឹកនាំក្រមបពុក្ររបស់លោកខុនសែនមនុស្សនៅក្បែរក្បែរលោកខុនសែននឹងបានចាត់ចែងឲ្យមានមនុស្សនឹងទៅជួបជុំគ្នានៅសន្តាគារមួយគេហៅសន្តាគារ Stamford Plaza នៅម៉ោង10ព្រឹកនឹងហើយពួកគេបើមានការជួបជុំទទួលទៀនអាហារពេលព្រឹកអាហារថ្ងៃត្រង់នឹងទៅបន្ទាប់មកគេឲ្យពួកគាត់នឹង ដាល់ពីសន្តាគារ Stanford Plaza ហ្នឹងទៅតំបន់ Federal Square ឬដែលនៅទួលមុខស្ថានីយ៍រថភ្លើងមួយខាង Flinders Street ដែលជាតំបន់ប្រជាជនមួយហើយឲ្យអ្នកទាំងអស់ហ្នឹងនាំគ្នាលើកបដាគ្រប់គ្រង ស្រែកស្វះគុំលោកហ៊ុនម៉ាណែតអីអញ្ចឹងទៅបាទហើយគ្រប់ត្រួតតាំងពីម៉ោង12ល្ហោតហើយបន្ទាប់មកបានពួកគេដើរចេញពីកន្លែងហ្នឹងទៅកាន់សន្តិការក្រែនហើយដាក់ភ្នំពេញដែលជាទីកន្លែងសម្រាប់ប្រមូលផ្ដុំដូចនៅក្នុងរូបភាពនេះជាកន្លែងជួបជុំជាមួយនឹងលោកហ៊ុនម៉ាណែតត្រង់ព្រៃធំអ្នកស្រីសុជីវីការដែលយើងថាពួកគាត់ទៅសម្ដែងការគ្រប់ត្រួតហ្នឹង បិព្រោះថាអឺពួកគាត់មួយចំនួននឹងត្រូវសត្វជាមនុស្សដែលមានការរៀបចំអ្នកខ្លះនឹងគឺមិនមែនជាពលរដ្ឋដែលរស់នៅក្នុងប្រទេសអូស្ត្រាលីជាពលរដ្ឋអូស្ត្រាលីអីដែលទៅគ្រប់ត្រួតលោកខົນម៉ាណែតទាំងស្រុងទេបាទអឺ ពីព្រោះពលរដ្ឋមួយចំនួនហ្នឹងយើងបានដឹងថាជាមនុស្សដែលក្រមលោកមនុស្សជាតិហ្នឹងដឹកជំជូនមកពីស្រុកខ្មែរទេដើម្បីមកអោយគ្រប់គ្រងធ្វើអោយចំនួនមនុស្សហ្នឹងច្រើអីចឹងទៅបាទក្រៅពីហ្នឹងទេអ្នកស្រីសុជជីវីគឺអ្នកខ្លះហ្នឹងដែលទៅចូលរួមជាសះនិសិទ្ធអ្នកខ្លះហ្នឹងជាកូនចៅរបស់ក្រមគ្រូសាអ្នកកាន់អំណាចហ្នឹងទេដែលម៉ូរិនម៉ូសូតអីមួយរស់នៅប្រទេសអូស្ត្រាលីហ្នឹងដែលកិច្ចចិញ្ចែងពីស្រុកដល់ពួកគេថាស្រុក sản phẩm ហ្នឹងហើយពួកគេហ្នឹងក៏ជាសច្ញាបគ្នាជាក្រម គនជើម न्त्री រដ្ឋាភិបាលនឹងទៅក៏ទៅសំដែងការស្វាគមន៍លោកហ៊ុនម៉ាណែតនឹងទៅបាទអឺក្រៅតែពីនឹងទេគឺមានពុរដ្ឋមួយមកពីប្រទេសណូវែលសាឡង់មកពីឯផ្សេងផ្សេងនឹងក៏សិតទៅត្រូវបាន អឺអឺបញ្ជូនមកដែរដើម្បីឲ្យមកស្វាគមន៍នឹងអ្នកស្រីសុជីវីហើយតាមដែលយើងពលរដ្ឋមានដែលយើងទទួលបាននឹងក្រមអ្នកដែលទទួលស្វាគមន៍នឹងគឺសិតតអ្នកខ្លះមិនមែនទៅដោយការគោរពការស្រឡាញ់លោកជនម៉ាណែតនឹងចេញពីចិត្តតែអ្នកខ្លះនឹងសិតតយើងទទួលបានពលរដ្ឋថាមានការចំណាយលុយទិញសម្បត្តិយន្តហោះអីដូចនេះសិតនៅតាមរដ្ឋផ្សេងផ្សេងនឹងគឺថាក្រមលោកជនម៉ាណែតនឹងចេញថ្លៃសម្បត្តិយន្តហោះឲ្យផងចេញទាំងថ្លៃស្នាក់នៅនឹងអាហារហូបចុកអីប្រហែលពេលអីចឹងទៅបាទហើយ នឹងមានការផ្ដោលុយផ្ដោប្រយោជន៍អីច្រើនដូចនេះបើសិនជាឲ្យគេចេញពីទឹកចិត្តហ្នឹងគ្មាននណាគេមកទទួលអីច្រើននោះទេបាទក្រៅតែពីមនុស្សវិសាច់ញាតអីចឹងទៅបាទក្រៅតែពីហ្នឹងទេអ្នកស្រីសុជីវីដូចដឹងហើយអឺអឺមានមនុស្សមកពីស្រុកខ្មែរនឹងច្រើនហើយលើកឧទាហរណ៍មួយចោះអ្នកស្រីសុជីវីដូចជាសំបីតៃលោកស៊ូណារ៉ូនឹងក៏ឲ្យប្រពន្ធរបស់គាត់នឹងមក រងចាំស្វាគមន៍លោកហ៊ុនម៉ាណែតនឹងដែរមកតាំងពីសឹងតែកន្លះខែមុនករណីប្រពន្ធលោកស៊ុនណារ៉ូនឹងហើយមន្ត្រីរដ្ឋាភិបាលផ្សេងៗស្ទើរមានប្រពន្ធទៅពីសាររដ្ឋអាមេរិកណាចាបាទគាត់ខ្ញុំមិនដឹងថាគាត់មកពីណាទេប៉ុណ្ណាគាត់មកពីខ្មែរណាស់ខ្លះមកពីប្រភពផ្សេងៗពួកកូនចៅមន្ត្រីរដ្ឋាភិបាលនឹងមករងចាំស្វាគមន៍ដោយធ្វើឲ្យមនុស្សនឹងមានចំនួនច្រើនអីហ្នឹងទៅហើយសិតតែចំណាយលុយចំណាយអីច្រើនកក្រឹកក្ក្ដេរយកលុយពីអង្គភាព ដែលដែលរកបានពីភូមិអង្គើមិនត្រឹមត្រូវអង្គើពកលួយដែលរយលួយដែលมันអាចបកស្រាយបាននឹងយកមកចំណាយលួយនៅក្នុងប្រទេសមានមកជប់លាងអីហ្នឹងទៅគឺច្រើនណាស់អ្នកស្រីសុខជីវីឥឡូវយើងឧទាហរណ៍មើលថាការចំណាយនេះប្រសិនបើការចំណាយ អឺយើងមើលសម្បត្តិចំណោះបើមកពីស្រុកខ្មែរវិញពីទៅ3000ដុល្លារទៅហើយអឺនៅថ្លៃហូបចុកនៅថ្លៃសន្តាគារថ្លៃសន្តាគារអឺស្នាក់នៅរយៈពេល4 5ថ្ងៃអត់ក្រោម1000ដុល្លារទេហើយនៅថ្លៃអាហារហូបចុកក្នុងមួយពេលអាច100ដុល្លារដូច្នោះម្នាក់ម្នាក់ចំណាយខ្ទង់5 5 5000ទៅ10000ដុល្លារដូច្នេះបើយើងគិតពីចំនួនមនុស្សដែលចូលរូមនៅក្នុងថ្ងៃនេះគឺមានតាមការអះអាងរបស់អ្នករៀបចំហ្នឹងគឺអាកអគ្គរាជទូតខ្មែរហ្នឹងអះអាងថាមានអ្នកចូលរូមហ្នឹងដល់ទៅ1600អ្នកអ្នកស្រីសុខសិទ្ធិជីវិស័ក្តិគុណទៅមើល1600អ្នកយើងគន់ថាជាក្នុងម្នាក់ចំណាយ10000ដុល្លារ គឺគឺលុយរាប់លានដុល្លារយកមកចំណាយនៅក្នុងប្រទេសអ្នកមានហើយជពបន្សិនជាលុយនេះយកទៅជួយប្រជារដ្ឋក្រីក្រយកទៅជួយមន្ត្រីពេទគុកម៉ាពេទគុនធៈបុផាតាជួយបានបានប្រយោជន៍ប៉ុណ្ណាសម្រាប់ប្រទេសជាតិហើយបៃជារដ្ឋធិបាលប្រទេសក្រីក្រមួយយកលុយមកចំណាយដើម្បីគ្រាន់តែបំពេញមុខម៉ត់ខ្លួនឯងយកមកសំញែងយកថត់ដាក់ទូទាស់បង្ហាញអ្នកស្រុកខ្មែរថាអូខ្ញុំមកដល់នេះមានអ្នកគ្រប់ត្រួតច្បាស់គឺគឺជារឿងដែលគូអោយអាម៉ាស់គឺជារឿងដែលគូអោយអាសូនណាអ្នកស្រីសុជីវីបាទ ចាត្រង់កន្លែងនេះអឺលោកថាថាតើលុយដែលចំណាយនឹងពិតជាអាចទិញទឹកកេតយុះទិញមុខមាត់នោះហ៊ុនម៉ាណែតឲ្យឡើងខ្ពស់ឲ្យទៅអស់ចារដោយដែលលោកចង់បាននោះដែរទេអឹមអ្នកស្រីសុខជីវិពលរដ្ឋខ្មែរយើងអឹមគាត់ មុនដល់ពេលនេះគាត់យល់ដឹងມັນអាចមើលស្រាលគាត់បានទេដូច្នេះហើយទើបលោកហ៊ុនម៉ាណែតខំប្រឹងសំដែងខំប្រឹងធ្វើគ្រប់វិធីដើម្បីបង្ហាញថាខ្លួននឹងមានប្រជាប្រយិទ្ធិដូច្នេះហើយទើបมันមានការអនុញ្ញាតឲ្យមានការបោះឆ្នោតទើបมันមានការបើកលំហសេរីភាពនឹងគឺថានៅរដ្ឋតឹងណែនរហូតมันឲ្យមានការអនុវត្តសិទ្ធិសេរីភាពនឹងដោយសារតែมันទាន់មានទំនុកចិត្តលើខ្លួនឯងយើងឃើញហើយក៏ឡងមកពលរដ្ឋខ្មែរมันមកក៏ប៉ុន្តែនៅពេលដែលមានការបោះឆ្នោតគឺពលរដ្ឋយើង បានបោះឆ្នោតធ្វើឲ្យគណៈបព្វជិជនកម្ពុជាបាត់បងកាអីសភាច្រើនណាស់បាត់បងធ្លាក់សំលេងឆ្នោតច្រើនណាស់បាទដូចនេះមានអ្នកថាលោកហ៊ុនម៉ាណែតដឹងខ្លួនថាប្រជាប្រិយភាពរបស់លោកគណៈបព្វជិជនកម្ពុជាទាំងមូលនឹងមិនមានប្រជាប្រិយភាពគ្រប់គ្រាន់ទេដូចនេះខំប្រឹងខំប្រឹងសម្ដែងខំប្រឹងធ្វើអីចឹងទៅដើម្បីទះទាញការគ្រប់ត្រូលនឹងកាន់តើខាងថែមទៀតអ្នកស្រីសុជីវីហើយយឹងឃើញថា អឹមការដែលលោកហ៊ុនម៉ាណែតខំប្រឹងអីហ្នឹងពិព្រោះថាពលរដ្ឋមើលឃើញថាបើទៅបីជាគាត់ខំប្រឹងថា ការដឹកនាំរបស់គាត់នឹងមានការអភិវឌ្ឍល្អប្រណាំងដោយប៉ុន្តែមកទល់ពេលនេះខ្ញុំឃើញថាមិនទាន់បានធ្វើអីឲ្យដុំកំភូនសម្រាប់ប្រជាពលរដ្ឋសម្រាប់អីនៅឡើយទេមិនទាន់បានដោះស្រាយរឿងសំខាន់សំខាន់ហ្នឹងមករឿងណាលើយជូនប្រជាពលរដ្ឋទេអ្នកស្រីសុជីវីក្រុមអ្នកអ៊ុតក្ឯងកາງអញ្ចឹងទៅថាបាន6ខែហ្នឹងបានធ្វើរឿងអស្ចារបានស្អីស្អីអញ្ចឹងទៅក៏ប៉ុន្តែមកទល់ពេលនេះយើងមិនទាន់ឃើញអឺ ខាងខាងអឺអឺរបស់ស្រាយបញ្ហាដូចយើងឃើញណាស់ខ្លះបូរីនឹងក្រមអង្ការក្រមណាមមានទៅបោកប្រាស់ប្រជាពលរដ្ឋក្រីក្រក្រអញ្ចឹងទៅអត់មានទៅដោះស្រាយឲ្យទេរឿងពលរដ្ឋខ្វះទឹករឿងកសិផលរឿងស្អីស្អីនឹងរឿងអត់មានការងាយធ្វើអីនឹងរឿងគុតតកណាការវល់ក៏មិនដោះស្រាយដូច្នឹងរឿងអយុត្តិធម៌សង្គមរឿងស្អីស្អីនឹងយើងឃើញធ្វើមកដល់ពេលនេះនឹងសម័យតែការដឹកនាំនឹងមិនទាន់មានការកែតម្រង់អីរដ្ឋបាលសាធារណៈអីនៅឲ្យបានត្រឹមត្រូវទេនៅតែងតាំងមនុស្សតែងតាំងទីប្រឹក្សាយកអង្ មកអស្ជ្រយកក្រមគ្រូសាសច្ញាខ្លួនឯងដាក់កលែងខ្លាំងខ្លាំងទាំងអស់យ៉ាងទៅកលែងធំកលែងមានអំណាចសិទ្ធិតែក្រមគ្រូសាសច្ញាអីដូច្នោះវាអត់តមានឃើញដំណើរការឯឯកសាងនៅធ្វើឲ្យໄວមួយដែលវាមានផលប្រយោជន៍នៅឡើយទេអ្នកស្រីសុជីវីបាទចានៅថាថៃរឿងនេះរឿងខំទូងស្គរខំបំផោងនេះធ្វើឲ្យនេះខ្ញុំនិកឃើញកាលពីនៅវិទ្យាល័យ ដល់លោកគ្រូផ្នែកអសរសាសរបស់នេះខ្ញុំនឹងលើកបានលើដល់ថាជិះថាបើយើងប្រៀបធៀបធុងពីរធុងដែលមានទឹកហើយនិងធុងដែលគ្មានទឹកធុងដែលមានទឹកនោះគឺមិនសូវឬសម្លេងទេបើយើងដំទៅណាយើងទុំទៅគឺមិនសូវឬសម្លេងទេប៉ុន្តែផ្ទុយទៅវិញបើធុងនឹងទៅទេគឺទុំទៅនឹងនឹងសម្លេងខ្លាំងណាស់ចាដូច្នេះទៅទេទេប៉ុន្តែមានតែសម្លេង ចាសលោកថាថៃតកតងទៅនឹងលោកហ៊ុនបណែតនេះចាសសេចក្តីរាយការណ៍របស់កញ្ញាខណ្ឌលក្ខណាមុននេះនៅបានលើកឡើងថាលោកហ៊ុនបណែតនៅចម្ពោះមុខអ្នកដែលតែគ្រប់ត្រគ្រប់លោកនឹងចាអ្នកដែលទៅសំដែងនឹងគឺបានលើកឡើងថាការទៅកាន់តំណែងរបស់ឪពុកលោកនឹងគឺដើម្បីធានាស្ថិរភាពនៅក្នុងប្រទេសហ្នឹងតើក្រៅពីនឹងលោកហ៊ុនបណែតបាននិយាយអីខ្លះលើកឡើងពីរឿងអីខ្លះទៅនៅចម្ពោះមុខអ្នកគ្រប់ត្ររបស់លោកនឹងចា អំសម្បត្តិមិនមានអ្វីផ្លាយទេអ្នកស្រីសុជជីវីសន្តរកថាលោកឃុនម៉ណែតដដែលៗការនិទានរឿងឲ្យគេស្ដាប់នឹងក៏ដដែលៗន័យបូកបាច់អត្ថប្រយោជន៍ច្រើននៅក្នុងវេទិកាដោយចំណាយពេលជាង2ម៉ោងនឹងដូចមិនមានខ្លឹមសារអ្វីទេបាទដូចជាលោកនៅតែងតែនិយាយតែពីរឿងសន្តិភាពដែលបានពៀវឲ្យគាត់នឹងដដែលៗចឹងទៅបន្ទាប់មកនៅបង្ហាញពីការបោះឆ្នោតអីដែលកន្លងផុតទៅហើយនឹងមានន័យថាលោកឃុនម៉ណែតនៅមិនទាន់បានត្រឹមខ្លួនធ្វើកិច្ចការអីទេនៅព្យជីយាមរោគភិបស្របច្បាប់ នៅដឹងថាខ្លួនឯងឡើងកាត់អំណាចដោយមិនទាន់មានការបោះឆ្នោតដោយត្រឹមត្រូវសហគមន៍អន្តរជាតិនៅមិនទទួលស្គាល់អីចឹងទៅដូច្នេះហើយខំព្យាយាមបង្ហាញថាកាដេម៉ោនឹងគឺថាម៉ោនឹងមានការទទួលស្គាល់អីយើងព្យាយាមយកឈ្មោះរដ្ឋាភិបាលអូស្ត្រាលីអីថាមានការផ្ដាល់តម្លៃអីចឹងទៅថាជារដ្ឋាភិបាលស្របច្បាប់អីចឹងទៅ អួតអាងពីរឿងការបោះឆ្នោតអីមានចំនួនច្រើនអីដូច្នេះនៅលើករឿងដដែលដដែលអីចឹងទេបាទក្រៅពីនោះទេអួតអាងពីការដាក់ចេញនូវគោលនយោបាយបញ្ចកោនរបស់គាត់ថាធ្វើគ្រប់យ៉ាងដើម្បីប្រជាពលរដ្ឋអីជាដើមនឹង មានតាំងពីការផ្តល់សេវាសាធារណៈការផ្តល់សេវាកិច្ចគាំពីសង្គមរឿងសុខាភិបាលរឿងអី sob បែបយ៉ាងអឺលោកអ៊ូតអាំងតែអ៊ីចឹងការធ្វើស្ពីនធ្នល់អី sob បែបយ៉ាងហ្នឹងការទៅច្រានក៏ប៉ុន្តែស្ថានភាពពុតហ្នឹងក៏ទៅបីជាលោកខនម៉ាណាតខំអ៊ូតបណ្ណាក៏ដោយការពុតជាស្ដែងគឺมันអាចបកែកបានអ្វីដែលមានកាតឡើងនៅក្នុងប្រទេសកម្ពុជាហ្នឹងយើងឃើញមានបញ្ហាជាច្រានដោយបានកាតឡើងចាប់តាំងពីការកាន់អំណាចរបស់លោកហ្នឹងគឺថាទន្ទឹមនឹងការអ៊ូតអាំងហ្នឹងលោកខនម៉ាណាតក៏សារភាព តើនៅប្រទេសកម្ពុជានឹងកំពុងមានបញ្ហាធ្ងន់ធ្ងរដូចជាបញ្ហាសេដ្ឋកិច្ចបញ្ហាសង្គមអីជាដើមខំប្រឹងប្រែងខ្លះខ្លាញ់ហើយយើងឃើញហើយកັບការហូតដល់ការដឹកនាំរបស់គាត់តាំងពីឪពុកគាត់ប្រហែល30 40ឆ្នាំទីបំផុតទៅ យូយូទៅទៅជាបង្កើតគណៈកម្មការប្រយុទ្ធប្រឆាំងការដោះស្រាយបញ្ហាគ្រឹងមៀននៅក្នុងគងសួងស្ថាប័នដូច្នេះមានន័យថាយូយូទៅការដឹកនាំបែជទៅ ಮಂತ್ರಿ រដ្ឋការនឹងញៀនគ្រឹងមៀនអីទៅអញ្ចឹងអស់វិញទៅដូច្នេះរឿងរឿងវាអត់មានការអ៊ូអាននឹងវាស្ដាប់ទៅពិរោះវាអីអីចឹងទៅប៉ុន្តែ ឬយើងឃើញវិញវាអត់មានអីទេអារឿងស្ពានថ្ណោសាលារៀនសត្វតែខ្ចីបំណុលបរទេសយកมาសាងសង់ទៅបាទអារឿងវិស័យសុខាភិបាលមិនទោះបីជាអ៊ូតប៉ុណ្ណាក៏ដោយពលរដ្ឋគ្រប់គ្នាសត្វតែបានដឹងបានឃើញសត្វតែបានភ្លក់រសជាតិហើយថាតាវិស័យសុខាភិបាលនៅប្រទេសកម្ពុជានឹងកម្រិតណាអ្នកមានមជ្ឈមអ្នកមានលមលមនឹងខំប្រឹងលក់ស្រ ாய் លក់ចកាកសិករនឹងដើម្បីយកទៅព្យាបាលនៅវៀតណាមដើម្បីទៅព្យាបាលនៅ ប្រទេសថៃក្រមពុក្រមត្រីរដ្ឋាភិបាលនឹងឈឺលមមកបិចកប៉ុកសោះនឹងក៏ឆ្លងមកដល់សិង្ហបុរីរហូតដល់ទៅបារាំងទៅប្រទេសផ្សេងផ្សេងដូច្នេះបន្តបីជិអ៊ូតបណ្ណាក៏ដោយស្ថានភាពចិត្តស្ដែងគឺពលរដ្ឋខ្មែរបានយល់ទៅហើយអ្នកស្រីសុជីវីបាទចាអរគុណច្រើនចាលោកថាថៃចាបានរាយការណ៍ផ្ទល់តាកតោនឹងដំឡើងរបស់រហូតមិនណាយជួយខ្ញុំចឹង ចង់បញ្ឆេញបន្ថែមទៀតនៅស្រីសុជីវីអវ័យដែលលោកខុនម៉ាណែតខំព្យាយាមគៀងគោនឹងខ្ញុំសូមសូមពេលបន្តិចបាទចង់បន្ថែមថាអវ័យដែលលោកខុនម៉ាណែតខំព្យាយាមប្រមូលគៀងគោមនុស្សឲ្យទៅសំដែងការគ្រប់គ្រងโลกនឹងវាជារឿងមួយដែល កកមើលសម្រាប់យើងយើងគិតថាពីព្រោះថាវិជ្ជរសមួយដែលអត់ប្រយោជន៍ដែលរឿងដែលមេដឹកនាំដែលมันគូធ្វើតែពីព្រោះអ្វីដែលយើងកត់សម្គាល់ឃើញថាក្នុងចំណោមមេដឹកនាំអាស៊ានទាំង១០ប្រទេសដែលមកប្រជុំនោះឃើញមានតែមេដឹកនាំខ្មែរមួយទេដែលអ៥មនុស្សឲ្យទៅលើកប្រដាស្វាកុំថាស្រុកខ្លួនឯងនឹងមានការអភិវឌ្ឍស្រុកខ្លួនឯងនឹងមានសន្តិភាពមេដឹកនាំអស្ចារ្យហើយទៅប្រហាញជំនបរទេសដែលគេដាល់នៅកាត់ហ្នឹងតើនណាมันស្គាល់ស្រុកខ្មែរថាស្រុកខ្មែរនឹងស្ថានភាពប៉ុណ្ណាដូច្នេះ អត់យកពេលវេលាទៅធ្វើកិច្ចការងាររឿងណាដែលមានប្រយោជន៍ពីព្រោះមេដឹកនាំប្រទេសផ្សេងផ្សេងគេមកនឹងគេមានដឹកនាំគណៈប្រតិភូ subset ទៅជារឿងចាំបាច់ដែលមកជាជជែករឿងកិច្ចការងារសំខាន់សំខាន់គេជប់អ្នកជំនួយគេជប់អ្នករ៉ុកស៊ីហើយយើងគិតតែ២ប្រាំងសម្ដែងដូច្នេះវាឆ្លោះប្រចាំថាវាជារឿងអត់ប្រយោជន៍មួយទីមួយយើងឃើញផ្សេងមួយទៀតថាវាកាន់តែឆ្លោះប្រចាំដោយកូរ៉េខាងជើងអញ្ចឹងមេដឹកនាំកម្ពុជាបច្ចុប្បន្ននេះលោកហ៊ុនម៉ាណែតកាន់តែធ្វើលំនាំដូចនៅកូរ៉េខាងជើងពីព្រោះយើងឃើញថា អឺនៅពេលដែលលោកគីមជុងអ៊ុនចេញក្រៅប្រទេសនៅមុនចេញនឹងក៏ចាប់ផ្ដើមមានរៀបចំឲ្យមនុស្សទាំងទាំងហើយៗហោមមកយ៉ាងទៅពេលចេញទៅទៅត្រឡប់ទៅវិញពេលអីហ្នឹងដូចជាករណីថ្មីថ្មីនេះលោកគីមជុងអ៊ុនទៅប្រទេសរុស្ស៊ីទៅជួបលោកវ្លេដមៀពូទីនហ្នឹងគឺថាមានអ្នកទៅទទួលមានអ្នកជួលដំណើរហ្នឹងគឺថាក៏ក្រឹកក្រែងលើកទុងជាតិនឹងអីសពបែបយ៉ាងហើយនៅកូរ៉េខាងជើងដោយនារីដឹងហើយសំបីតែឪពុករបស់លោកគីមជុងអ៊ុនស្លាប់គឺលោកគីមជុងអ៊ៀលហ្នឹងก่อนទៅស្លាប់ទៅហ្នឹង អើក៏ត្រូវបង្ខំឲ្យពលរដ្ឋនឹងត្រូវតែសំដែងតរលើយំតរលើស្រែកស ਾਇ កក៏លេងបានទៀតនៅក ਰੇ ខាងជើងនឹងដូច្នោះក៏ថាសត្តជារឿងคล้ายๆហើយវាកាន់តែមានលំនាំដូចនៅក ਰੇ ខាងជើងអញ្ចឹងទៅទី2ទី3ខ្ញុំឃើញថាវាឆ្លោកមិនចាំងអំពីចំណុចខ្វាយរបស់មេដឹកនាំតែពិតមេដឹកនាំដែរមានទំនុកចិត្តលើខ្លួនឯងដែលជឿជាក់ទៅលើប្រជាប្រិយភាពនិងអំណាចខ្លួនឯងហ៎ អត់ខ្វល់ទៅរឿងអាអាកាដេម៉ូគ្រប់ត្រមកហែហ ோம் មកអញញ៉ៃអីចឹងទេគឺថាគេគេគិតតែខោតខំធ្វើកិច្ចការងារបម្រើផលប្រជាជាតិយើងមើលឃើញសំបីតដែកនាំវៀតណាមជាប្រទេសកុម្មុយនីមេដឹកនាំភូមីដែលពួកពួកពួកនៃរបបសក្តិភូមិផងគេអត់មានតែគៀងកោនេះសតតែគៀងកោបរដ្ឋគេទៅទៅហាញញ៉ាត់ទៅសំដែងការគ្រប់ត្រអញ្ចឹងទេបាទខុសផ្លាច់តែមេដឹកនាំយើងមួយដែលដែលចម្លែកជាងគេនៅលើពិភពលោកនេះមួយទៀតយើងឃើញថាទាំងវើដែលលោកហ៊ុនម៉ាណែត វាក៏បង្ហាញអំពីការជ្រៀតជ្រែកនៅក្នុងសហគមន៍អូស្ត្រាលីដែរសូមគំពេញថានយមន័យនៃការមកចូលមកជ្រៀតជ្រែកនៅសហគមន៍អូស្ត្រាលីនេះសហគមន៍ខ្មែរនៅប្រទេសអូស្ត្រាលីនេះរដ្ឋាភិបាលអូស្ត្រាលីក៏ដូចជាពលិសសហព័ន្ធអូស្ត្រាលីនេះគេបានចាត់ទុកថាមិនមែនទាល់តែមកគម្រាមកំហែងដោយត្រង់ទេកាស់ដែលមកកលៃការបំភ្លៃពលរដ្ឋមានកា តែជាប់ឈ្មោះសហគមន៍ខ្មែរថាទៅទទួលលោកខុនម៉ាណែតហ្នឹងក៏រឿងនេះក៏ចាត់ទុកថាគឺជាអំពើនៃការជ្រៀតជ្រែកដែរពីព្រោះមកខុសស្ណារនយោបាយមិនត្រឹមត្រូវមកបកកបរិញ្ញាបកអាប់អ៊ូមកយកឈ្មោះសហគមន៍ខ្មែរទៅប្រើប្រាស់ដើម្បីផលប្រយោជន៍នយោបាយអាកាសនេះគឺជាការជ្រៀតជ្រែកសហគមន៍ខ្មែរសព្វសាទតែម្ដងអ្នកស្រីសុជីវិបានចា៎ អរគុណច្រើនចាលោកថាថៃចាបានផ្ដល់ព័ត៌មានចាស់លំអិតទាក់ទងនឹងលោកហ៊ុនបណ្ណែតដែលកំពុងតែនៅប្រទេសអូស្ត្រាលីនឹងក្រុមអ្នកគ្រប់គ្រងរបស់លោកនេះហើយយើងនឹងតាមដានរឿងនេះតទៅទៀតចាហើយអរគុណច្រើនចាលោកថាថៃហើយជួបគ្នានៅឱកាសក្រោយទៀតចាបាទសូមអរគុណអ្នកស្រីសុជីវីបាទ